សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាប៉ុន្មានចំណុចនេះរុញច្រានឲ្យតន់ច័ន្ទសីមាមានអ្នកគាំទ្រខ្លាំងមួយប្រព្រឹត្តភ្នែកក្រោយពេលបោះចំហៀននៅក្នុងវិស័យសិល្បៈតារាចម្រៀងវ័យក្មេងតន់ច័ន្ទសីមាកាន់តែលេចធ្លោខ្លាំងនៅក្នុងវិស័យចម្រៀងជាពិសេសនោះគឺបទចម្រៀងបែបញាក់កន្ត្រាក់អារម្មណ៍និងបែបកន្ត្រឹមជាដើមទោះជាទៅនឹងសាងគេឈ្មោះជាតារាចម្រៀងនៅក្នុងរយៈពេលខ្លីប៉ុន្មានតែតារាចម្រៀងស្រីជាគ្រាប់ពេជ្រប្រចាំផលិតកម្ម Galaxy នវត្រារូបនេះមានសន្ទុះគាំទ្រសឹងតែគ្រប់បទចម្រៀងដែលរូបនាងបានបកស្រាយនៅពេលកន្លងមកលើពីនោះទៅទៀតរាល់បទចម្រៀងតារាស្រីរូបនេះសរសេរឡើងភាគច្រើនសុទ្ធសឹងតែបង្ហាញអំពីទស្សនៈភាពពិតនៅក្នុងសង្គមហើយខាងក្រោមនេះគឺជាមូលហេតុដែលតន់ច័ន្ទសីមាបានក្តោបឱកាសជាតារាចម្រៀងស្រីវ័យក្មេងសាងគេឈ្មោះល្បីល្បាញមួយប្រភេទភ្នែកទី1ស្ទីលតុបតែងខ្លួនតន់ច័ន្ទសីមាតែងតែមានស្ទីលតុបតែងខ្លួនប្រចាំខ្លួនដោយភាគច្រើនរូបនាងតែងតែជ្រើសរើសឈុតសម្លៀកបំពាក់បែបខ្ជូតខ្ជួតដូចជាសំពត់ខ្លីខោខ្លីអាវខើចនិងទម្លាក់សក់ប្រះស្មាចំណុចទី2ទឹកដមសម្លេងបើនិយាយអំពីទឹកដមសម្លេងតន់ច័ន្ទសីមាអាចរាប់បញ្ចូលជាតារាចម្រៀងស្រីដែលមានសម្លេងធ្ងន់ដោយរូបនាងអាចបកស្រាយបទចម្រៀងបានគ្រប់ចង្វាក់មិនថាមនោសញ្ចេតនាញាក់ឬក៏បែបប្រជាប្រិយនោះទេទី3ទំនុកច្រៀងនិងទំនុកភ្លេងរាល់បទចម្រៀងរបស់តារាចម្រៀងសម្លេងធ្ងន់រូបនេះឲ្យតែចេញមកម្ដងម្ដងគឺទទួលបាននូវការចាប់អារម្មណ៍ភ្លាមក៏ព្រោះតែទំនុកភ្លេងគឺមានភាពទាក់ទាញរីឯទំនុកច្រៀងវិញក៏ប្លែកផងដែរហើយភាគច្រើនអត្តន័យបទចម្រៀងរបស់នាងគឺសុទ្ធសឹងតែសរសេរឡើងអំពីរឿងរ៉ាវពិតរបស់មិត្តយុវវ័យជាក់ស្ដែងដូចជាបទចម្រៀងបងប្អូនយើងទេរបស់តន់ច័ន្ទសីមាដែលបានចេញផ្សាយនៅរយៈពេល3សប្តាហ៍មកហើយនៅតែទទួលបានការគាំទ្រខ្លាំងរហូតមានអ្នកទស្សនា4លានដងនៅលើ YouTube ព្រោះតែអត្តន័យបទចម្រៀងនេះបានបង្ហាញអំពីចរិតលក្ខណៈរបស់បុគ្គលមួយចំនួនដែលតែងតែប្រើពាក្យថាបងប្អូនតែក្រោយខ្នងជាមនុស្សមុខពីរសូមជម្រាបផងដែរថាតន់ច័ន្ទសីមាចាប់ផ្ដើមល្បីខ្លាំងនៅពេលដែលខ្លួនបានក្លាយខ្លួនទៅជាតារាចម្រៀងកុងត្រារបស់ផលិតកម្ម Galaxy ហើយបទចម្រៀងរបស់នាងមួយចំនួនក៏ត្រូវបានទិញសិទ្ធមកផលិតឡើងវិញពីតារាចម្រៀង Original Song នៅក្នុងប្រទេសកម្ពុជាផងដែរឯចំណុចពិសេសមួយទៀតដែលតារាចម្រៀងរូបនេះអាចធ្វើបានឲ្យល្បីនៅក្នុងរយៈពេលខ្លីគឺរូបនាងបានកាត់ភាគរយនៃប្រាក់ចំណេញក្នុងការច្រៀងរបស់នាងទៅឲ្យអ្នកនិពន្ធលោកយឹមតស្រង់ដូច្នេះហើយទើបបានជាបទចម្រៀងរបស់នាងចេញច្រើនជាងគេនិងសុទ្ធតែមានគុណភាពខ្ពស់ផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាមាសសុខសុភាមិនចូលហងមាសព្រោះចរចាជាកញ្ចប់មិនត្រូវគ្នាមាសសុខសុភាបានបរាជ័យទាំងស្រុងនៅក្នុងការចរចាជាកញ្ចប់ជាមួយនឹងផលិតកម្មរស្មីហងមាសកាលពីពេលថ្មីៗនេះទើបធ្វើឲ្យរូបនាងបដូរចិត្តទៅជាច្រៀងផលិតកម្មថ្មីគឺរៀម productionនៅក្នុងកញ្ចប់ដែលមានសុខសុភាត្រូវលើកយកទៅដាក់នៅលើតុចរចានោះត្រូវបានគេបង្ហាប់ឲ្យដឹងថាមានភ្ជាប់ជាមួយនឹងតំណែងបងប្រុសរបស់នាងលោកមាសសុខរតនៈការច្រៀងដោយមិនមានកុងត្រានិងការអនុញ្ញាតឲ្យបើកដំណើរការផលិតកម្មផ្ទាល់ខ្លួន Camtrack Music ជាដើមក៏ប៉ុន្តែសំណើទាំងនេះមិនទទួលបានជោគជ័យនោះទេព្រោះហងមាសមិនចាប់អារម្មណ៍ទើបធ្វើឲ្យសុភាបដូរចិត្តលែងចង់ច្រៀងនៅហងមាសហើយងាកទៅច្រៀងនៅក្នុងផលិតកម្មរៀមដែលមានថកែស្រីឈ្មោះថាស្រីអូនជាអ្នកលក់ផលិតផលតាមអនឡាញមាសសុខសុភាបានប្រាប់ការពីពេលថ្មីថ្មីនេះថាការចរចាគឺពិតជាត្រូវធ្វើឡើងជាកញ្ចប់មែនទើបទៅរួចនាងថាបទចម្រៀងរបស់នាងនឹងចេញនៅក្នុងផលិតកម្មថ្មីនោះនៅក្នុងខែធ្នូឆ្នាំ2020នេះគឺជាការសម្រេចចិត្តដោយគ្មានការស្ទាក់ស្ទើរឡើយរបស់មាសសុខសុភាក្នុងការផាត់ចោលសំណើពីផលិតកម្មធំ2
គឺហងមាសនិងកាឡាក់ស៊ីហើយរូបនាងសុកចិត្តទៅជ្រកនៅក្នុងផលិតកម្មថ្មីមួយដែលមិនធ្លាប់ផលិតបទចម្រៀងទាល់តែសោះពីមុនមកយ៉ាងណាការឈានជើងចូលផលិតកម្មថ្មីនោះគេដឹងថាមានសុកសភាមិនមែនទៅច្រៀងតែមួយមុខនោះទេក៏ប៉ុន្តែរូបនាងទៅរកស៊ីលក់ផលិតផលជាមួយនឹងថកែស្រីដែរទើបរូបនាងព្រមចុះកងត្រារយៈពេល1ឆ្នាំដោយគ្មានការបារម្ភខ្លាចដើរផ្លូវខុសឡើយមានសុកសភាធ្លាប់ផ្លាស់ប្ដូរផលិតកម្មជាញឹកញាប់មកហើយដូចជារូបនាងជ្រកនៅក្នុងផលិតកម្មរស្មីស្ទឹងសង្កែ YouTube M និង Sunday រួមជាមួយនឹងចុងក្រោយគឺផលិតកម្ម Town ហើយចុងក្រោយមកនៅរៀម Production នេះតែម្ដងនាងគឺជាតារាចម្រៀងម្នាក់ដែលទៅដល់ផលិតកម្មណាក៏នៅតែល្បីនៅទីនោះក៏ប៉ុន្តែជំហានទី6របស់សភានេះគេមិនដឹងថារូបនាងនៅតែខ្លាំងទៀតឬមួយក៏ប្រឈមការបាត់ឈ្មោះជាតារាជួរមុខនោះទេព្រោះថាត្រនំថ្មីនោះកន្លងមកគេគ្រាន់តែដឹងថាហ៊ានទិញកាមេរ៉ាថ្លៃថ្លៃតែប៉ុណ្ណោះតែសុភាធ្លាប់បាននិយាយថាសម័យនេះទៅហើយបើទោះបីជាមិនចូលច្រៀងក្នុងផលិតកម្មណាក៏គេអាចល្បីបានដែរតាមរយៈការធ្វើបទចម្រៀងដោយខ្លួនឯងចេញនៅលើ YouTube និង Page មានសុខសុភានឹងស្ថិតនៅក្នុងចំណោមតារាស្រីជួរមុខឬក៏យ៉ាងណានោះទស្សនិកជននឹងបានឃើញបទចម្រៀងរបស់នាងនៅក្នុងផលិតកម្មថ្មីនៅចុងឆ្នាំនេះហើយពេញមួយឆ្នាំ2020គេអាចសន្និដ្ឋានបានថាមានសុខសុភានៅតែជាតារាចម្រៀងលំដាប់ Grade A ដដែលឬក៏អាចប្រែប្រួលគេឈ្មោះបានតាមរយៈការច្រៀងនៅក្នុងផលិតកម្មថ្មីនេះក្រៅពីត្រៀមខ្លួនចេញមុខនៅក្នុងផលិតកម្មថ្មីមាសសុខសភាក៏បានចំណាយទុនរាប់ម៉ឺនដុល្លារបើកហាងកាហ្វេមួយកន្លែងនៅក្រុងកំពង់សោមផងដែរក៏ប៉ុន្តែរូបនាងថាគ្មានគម្រោងធ្វើពិធីសម្ពោធធំដុំដូចជាគេឡើយចំណាយឲ្យរឿងរៀបការជាមួយនឹងអ្នកជំនាញខ្មែរមកពីកាណាដាលោកអត្រាដានោះសុភាម្ដងថារូបនាងចង់រៀបការ2ឬក៏3ឆ្នាំទៀតម្ដងថាមិនចង់រៀបការជាចំហឡើយទស្សនិកជនមិនដឹងថាហេតុអីបានជាមានសុខសុភាតែងតែមានចម្លើយប្រែប្រួលរហូតរឿងត្រៀមធ្វើកូនក្រមុំមែនតែននោះឡើយបាទនេះគឺជាព័ត៌មានមួយដែលចេញពីនគរធំដែលបានសរសេរយ៉ាងច្បាស់ច្បាស់ថាមានសុខសភាត្រូវបរាជ័យដោយសារតែរូបនាងមានការចរចាជាកញ្ចប់ជាមួយហងមាសផលិតកម្មដែលរូបនាងជ្រើសនៅពេលថ្មីថ្មីនេះគឺផលិតកម្មរៀម production ដែលមានថកែគឺជាអ្នកលក់ online ល្បីឈ្មោះគឺស្រីអូនបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាកម្រឃើញនេះគឺជាទិដ្ឋភាពក្នុងផ្ទះនាយក្រមទើបនឹងជួសជុលរួចពិតជាធំស្អាតគួរចង់រស់នៅកម្ពុជាតារាកំប្លែងនាយក្រមជាសិល្បករមួយរូបដែលជោគជ័យលើវិស័យសិល្បៈបើទោះបីជាតារារូបនេះឈានជើងចូលសិល្បៈច្រើនឆ្នាំយ៉ាងណាក្តីក៏តារារូបនេះនៅតែអាចទាញយកប្រជាប្រិយភាពខ្លាំងក្លាដដែលលើសពីនេះទៅទៀតពីមួយឆ្នាំទៅមួយឆ្នាំលោកកាន់តែមានភាពមមាញឹកជាមួយនឹងការងារជាងមុនសឹងតែគ្មានពេលទំនេរទៅហើយបើយើងងាកមកមើលជីវិតឯកជនវិញនៅពេលនេះរូបលោកកំពុងតែកសាងជីវិតគ្រួសារយ៉ាងមានសេចក្តីសុខពោពេញទៅដោយស្នាមញញឹមបន្ទាប់ពីមានកូនភ្លោះស្រីចំនួន2នាក់គូឲ្យស្រឡាញ់រួចមកមិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីជោគជ័យលើវិថីសិល្បៈជីវភាពតារាប្រុសរូបនេះកាន់តែប្រសើរឡើងក្នុងនោះផងដែរតារាកំប្លែងជើងចាស់រូបនេះក៏បានរស់នៅក្នុងផ្ទះយ៉ាងស្កឹមស្កៃទៀតផងជាក់ស្ដែងថ្មីថ្មីនេះតារាកំប្លែងរូបនេះបានបង្ហោះរូបភាពជាច្រើនអំពីទិដ្ឋភាពក្នុងផ្ទះគណៈពេលជួសជុលរួចរាល់នៅរយៈពេលចុងក្រោយនេះគឺ 100%ក្រោយពេលជួសជុលរួចរាល់គេឃើញទិដ្ឋភាពក្នុងផ្ទះទាំងមូលមើលទៅពិតជាធំទូលាយស្រស់ស្អាតគួរចង់រស់នៅតែម្ដងមិនតែប៉ុណ្ណោះគ្រប់បន្ទប់នៅខាងក្រៅផ្ទះតារារូបនេះបានរៀបចំឡើងយ៉ាងស្អាតនិងមានសណ្ដាប់ធ្នាប់ថែមទៀតផងគួរបញ្ជាក់ផងដែរថាផ្ទះដែលនាយក្រឹមទើបនឹងបង្ហោះលោកទើបនឹងជួសជុលរួចរាល់ជាស្ថាពរដើម្បីរស់នៅជុំគ្រួសារផងដែរសូមជម្រាបផងដែរថានៅពេលនេះនាយក្រឹមមិនបានរស់នៅផ្ទះប្រពន្ធដើមនោះទេដោយរូបលោកសម្រាប់ចាត់ចែងចេញមករស់នៅជាមួយនឹងតារាស្រីគឺស្រីលៀបជាមួយនឹងកូនភ្លោះរបស់លោកចំនួន2នាក់ជាមួយនឹងកូនស្រីបង្កើតរបស់ស្រីលៀបម្នាក់ផងដែរហើយឃើញថាមួយរយៈពេលចុងក្រោយនេះនាយក្រឹមពិតជាមានសុភមង្គលខ្លាំងមែនទែនជាមួយនឹងក្រុមគ្រួសារថ្មីនេះ
បាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទី